ការពង្រឹងឧស្សាហកម្មដើមដំលងបានជួយប្រជាជនចាក់ចែងពិភពក្រីក្រនៅទីប្រជុំជនសាងឈាននៃខេត្តកានស៊ូភៀកពីយប់របស់ប្រទេសចិនបានធ្វើឲ្យពួកគេរកប្រាក់ចំណូលបានកាន់តែច្រើនហើយទន្ទឹងរង់ចាំអនាគតដែលភ្លឺស្វាង នៅក្នុងតំបន់មួយដែលត្រូវបានគេស្គាល់ថាជារតនីដំឡូងរបស់ប្រទេសជិនជាមូលដ្ឋានដើមដំឡូងនៅក្រុងទីក្រុងសៀងឈៀននិងទីក្រុងទីនស៊ីមានទំហំជាង300ហិកតាហើយនៅឆ្នាំនេះមូលដ្ឋានបានណែនាំប្រភេទដំឡូងថ្មីដែលសំស្របសម្រាប់អាកាសធាតុក្នុងតំបន់និងអត្រាផលិតកម្មខ្ពស់ជាងមុនលោកកាំងយ៉ាជីនអនុប្រធានស្ថានីយ៍ក្រពើពួយក្នុងក្រុងអានទីងបានមានប្រសាសន៍ថាដំឡូងប្រភេទនេះហាវឈីងស៊ូទឹក9មានសម្បុកក្រហមនិងសាច់លឿងវាមានភាពទុន លំងចម្ពោះជំងឺនិងគ្រោះរាំងស្ងួតហើយវាអាចដោះលូតលាស់នៅលើដីស្រោចស្រពនិងដីស្ងួតផងដែរដូចនេះវាអាចត្រូវបានដាំនៅលើផ្ទៃដីធំទូលាយក្រៅពីសម្លឹងមើលអាកាសធាតុបង្កើនការដាំដោះដំឡូងបារាំងរដ្ឋាភិបាលមូលដ្ឋានក៏ក compung សម្លឹងមើលការពង្រីកខ្សែសង្វាក់ឧស្សាហកម្មដើម្បីបង្កើនប្រជាចំណូលរបស់ប្រជាជននៅក្នុងតំបន់ក្នុងឧស្សាហកម្មដំឡូងរបស់ទីក្រុងសៀងឈៀនក្រពុយដំឡូងនេះមួយនេះមួយត្រូវបានអ្នកភូមិឬយកដោយប្រ ongs ប្រយ័ត្នហើយត្រូវបានលក់នៅក្នុង នេះនឹងនំចេញអ្នកភូមិໄດ້ធ្វើការនៅក្នុងសួនឧស្សាហកម្មក្នុងរយៈពេលវែងអាចរកប្រាក់ចំណូលបាន2100យន់ឬប្រហែលនឹង314ដុល្លារអាមេរិកក្នុងមួយខែហើយនៅក្នុងរដូវមមាញឹកប្រាក់ឈ្នួលនឹងកើនឡើងទ្វេដងរីឯសួនឧស្សាហកម្មក៏នឹងជួលកម្មករបណ្ដោះអាសន្នដើម្បីចែកបន្ទុកផងដែរលោកសុនជួងជាងបានមានប្រសាសន៍ថាការពង្រីកខ្សែសង្វាក់ឧស្សាហកម្មបានបង្កើនដំណ ্লাই ផលិតផលបន្ថែមនិងបង្កើនប្រាក់ចំណេញនៃផលិតផលដែលនាំមកនៅប្រាក់ចំណូលដល់អ្នកភូមិហើយ បានរួមចំណែកយ៉ាងសំខាន់ដល់សមិទ្ធផលកាត់បន្ថយភាពក្រីក្ររបស់ប្រទេសជិន